សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel ព័ត៌មានចម្រុះថ្ងៃនេះដែរខ្ញុំសូមលើកយកនៅអត្ថបទមួយយកមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងមានចំណងជើងថារៀនបានប៉ុន្មានក្បាច់នេះអ្នកនឹងអាចស្ដាប់បដិបានចង់នឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាខាងក្រោមនេះនឹងបង្ហាញអ្នកពីរបៀបចាក្នុងការចាប់សម័យអ្នកឲ្យជាប់តើមានអ្វីខ្លះទៅទីមួយអ្នកគួរតែបង្កើនភាពតេទៀងរបស់អ្នកមិនថាអ្នកនៅផ្ទះឬចេញក្រៅទេអ្នកគួរតែតាំងខ្លួនឲ្យស្អាតព្រោះភាពស្អាតនេះទើបអាចធ្វើឲ្យស្វាមីអ្នកមានមុខមាត់ថែមទាំងអាចធ្វើឲ្យប្តីអ្នកកាន់តែមើលកាន់តែពេញចិត្តទៀតផងទី2អ្នកគួរតែធ្វើជាប្រពន្ធដែលចេះប្រាខ្លួនគ្រប់ពេលមានន័យថាមានពេលខ្លះអ្នកអាចផ្លាស់ប្តូរមុខសក់ផ្លាស់ប្តូររបៀបផាត់មុខផ្លាស់ប្តូរសម្លៀកបំពាក់ជាដើមការធ្វើបែបនេះដើម្បីឲ្យស្វាមីអ្នកអាចមើលឃើញភាពថ្មីជានិច្ចដោយឲ្យគេមានចិត្តលើអ្នកតែម្នាក់គត់នោះទេចា៎ទី3ក្រៅពីវិធីទាំងឡាយខាងលើអ្នកអាចឧស្សាហ៍បង្កើននូវភាពភ្ញាក់ផ្អើលដល់ស្វាមីចាផងដែរភាពភ្ញាក់ផ្អើលទាំងឡាយអាចធ្វើឲ្យគេរំភើបនិងសប្បាយចិត្តជាខ្លាំងដោយធ្វើឲ្យអ្នកស្ថិតក្នុងចិត្តគេបានយូរទី4អ្នកគួរតែធ្វើយ៉ាងណាឲ្យស្វាមីអ្នកដឹងថាពាក្យអ្វីក៏គេអាចនិយាយជាមួយអ្នកដែរដូចនេះចាមុនពេលដែលអ្នកអាចធ្វើចាបានបែបនេះអ្នកគួរតែកុំធ្វើខ្លួនដូចជាម្ដាយគេអញ្ចឹងដោយតែងតែរអ៊ូដាក់គេជានិច្ចនៅពេលដែលចានៅពេលដែលអ្នកមិនរអ៊ូដាក់គេច្រើននោះមានរឿងអ្វីក៏គេយកមកនិយាយដើម្បីពិភាក្សាជាមួយអ្នកផងដែរចា៎ទាំង4ចំណុចដែលនាងខ្ញុំបានរៀបរាប់គឺជាចំណុចដែលយើងអាចចានឹងចង់ចិត្តប្តីរបស់យើងចាឲ្យស្រឡាញ់យើងបានចាយូរអង្វែងចានឹងអត់ចេះប្រែប្រួលទេចាគឺមានតែម្នាក់នឹងគាត់ចាគឺជាភរិយាចាគឺនៅក្នុងចិត្តប្តីជារៀងរហូតចាអរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការតាមដានទស្សនារបស់អលូននាងពី Channel នាងខ្ញុំនឹងស្វែងរកនូវអត្ថបទល្អៗក៏ដូចជាអត្ថបទតេតងទៅនឹងចំណេះដឹងព័ត៌មានសុខភាពនិងសម្រាប់ផ្សេងផ្សេងទៀតចាសូមជួយចុច Like Share Subscribe ដើម្បីទទួលបានចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណនិងសូមជម្រាបលា